ស្វាគមន៍សាស្ត្រាថ្មីមកកម្មវិធី3នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទឃើញថាវិលមកកម្មវិធីរបស់យើងណាកាលពីវគ្គ1មិញយើងជក់ចិត្តដិតរន់ណាអញ្ចឹងសូមតែគូបន្ថែមបន្តិចមិញយើងដល់ទឹស255នោះចាទឹសនោះគឺទឹសឆុងបំផុតចាអ្នកគ្រូថាសន្សានចុះមកអញ្ចឹងទឹសនឹងយើងគ្រាន់តែដីកលោហៈប្រទេទេអ្នកគ្រូឬក៏ធ្វើអីថែមចាលោហៈបានណាចាប៉ុន្តែនៅពេលដែលការបរៀនដែលលំអិតហ្មងណាចានៅក្នុងសិក្ខាសាលាសិក្ខាសាលាហុងស៊ុយគឺយើងមានបរៀនលំអិតហ្មងព្រោះនេះយើងប្រាប់ត្រួសត្រួថាវាមានរឿងអីកើតឡើងហើយយើងបង្ការដោយវិធីណាអញ្ចឹងណាប៉ុន្តែដល់ពេលយើងតែងទីមួយយើងត្រូវដឹងថាតើទឹះនឹងវាចរត្រួតគ្នាជាមួយនឹងអង្សាប្រចាំយុគនឹងអីគេចាអញ្ចឹងឧទាហរណ៍ថាទឹះ225នឹងអង្សាប្រចាំឆ្នាំគឺសន្សាចូលណោះតែបើសិនជាប្រចាំយុគសន្សាចូលទៀតអានឹងត្រួតទេណាអានឹងគឺធ្ងន់បំផុតបានន័យថាក្នុង12ក្នុង12ឆ្នាំឆ្នាំនឹងដែលសួយបំផុតរបស់ផ្ទះនឹងចានឹងទៅមើលលម្អិតទៀតអានេះគាត់ណប្រាប់ត្រួសត្រួសពីតារាសាស្ត្រចរប្រចាំឆ្នាំតែប៉ុណ្្នឹងឯងចាហើយមួយទៀតទឹះខាងលិចទឹះខាងលិចហ្នឹងពាក់ព័ន្ធនឹងតារាសាស្ត្រលេខ1អាហ្នឹងពាក់ព័ន្ធនឹងថាការងារតែធ្វើដំណើរបាទបាទឧទាហរណ៍ថាការវិនិយោគដំណើរក្រៅប្រទេសចង់ទៅរស់ស៊ីក្រៅប្រទេសអីចឹងហ្នឹងយើងខែទឹះហ្នឹងទឹះហ្នឹងឆុងមែនប៉ុន្តែបើសិនតែយើងតែងឲ្យត្រូវបានន័យថាមុខរបស់យើងមុខរបស់ឆ្លងប្រទេសអីហ្នឹងជោគជ័យចាចាទឹះនឹងឆុងមែនតែបើសិនតែងត្រូវអាចជោគជ័យទៀតចាអញ្ចឹងយើងត្រូវខែមែនតើជាមួយការតែងហុងស៊ុយកន្លែងរស់នៅរបស់យើងណាចាមានអ្វីបន្ថែមទៀតទេអ្នកគ្រូបែរទឹះមួយទៀតនេះពាក់ព័ន្ធនឹងតារាចាតារាជាមានចង់ល្បីទៀតអត់ចង់ប៉ុណ្ណឹងហ่าអត់ទៅល្បីទៀតហ៎ចង់រក្សាអ្នកគ្រូមានរក្សាសារក៏បានខ្លាំងជាងមុនក៏បានតែ international ទេក៏បានអញ្ចឹងហ៎តែ complex រស្មីឆុងពីត្រួតណាអូទៀតហើយផ្លិចបាត់ហើយរំលឹកទៀតតាំងពី2សប្តាហ៍មុនចាខ្ញុំមកលោកជូអ៊ីគ្រាន់តែចេញមកដំបងក៏ជ្រុលក៏ជ្រុលហ្នឹងដល់ម្ដងហើយគ្រាន់តែវគ្គទី1ដឹង1ណាជាងអូ hello ថាបានតែ1មកអីហ្នឹងលើទី2ដឹង2ហើយតាំងពីក៏ស្ញាត់ដល់គ្នាវគ្គទី3អស់កម្លាំងអស់អារម្មណ៍អស់អេលីងនឹងខ្ញយខ្ញយចាតែលើផ្លេចបាត់ហើយអ្នកគ្រូនិយាយទៀតរីខ្ញយទៅសិនអ្នកគ្រូអញ្ចឹងទោះបីជារិស័យយើងឆុងប៉ុណ្ណាក៏ដោយតែការរៀបហុងស៊ុយរបស់យើងគឺបានល្អហើយនឹង perfect គឺដំណើរជីវិតរបស់យើងនៅតែល្អទៅដែរយើងបាត់អស់ 30% ចាចាំបានតែខ្ញុំអាសានិយាយម្ដងហើយម្ដងទៀតតាកតូននឹងថាមនុស្សជោគជ័យអាស្រ័យលើកត្តា3យ៉ាងទេចាកត្តាទី1តួខ្លួនទី2រិស័យចាទី3គឺហុងស៊ុយអញ្ចឹងបើសិនជារិស័យយើងអាទី2ហ្នឹងបាត់បានន័យថាយើងបាត់ 30% ចាអញ្ចឹងឆ្នាំក្រោយយើងអាចបន្ថយមកចុះដល់ 30% បានន័យថាភាពជោគជ័យរបស់យើង 100% នៅសល់ត្រឹម70%អូប៉ុន្តែឲ្យតើយើងខំប្រឹងហុងស៊ុយយើងល្អយ៉ាងហោចណាស់ក៏យើងនៅសល់ 70% ដែរចាយើទឹកឲ្យទៅលើ 50% គឺនៅដំណើរល្អចឹងឯងយើទឹកយើងខ្ញុំមើលតាមអ្នកគ្រូយ៉ាអូរិស័យដាក់ប៉ុន្តែការងារដល់កចាអញ្ចឹងទឹះល្បីក្នុងឆ្នាំ2019គឺទឹះខាងជើងជើងលិចចាអង្សា315ប៉ុន្តែបើសិនតែយើងចង់តែកឲ្យហេងហ្មងគឺខ្ទង់អង្សា320ទៅ325តែឲ្យល្អចាចាចាហ្នឹងពាក់ព័ន្ធនឹងតារាសាស្ត្រលេខ9ទិសលំ៣ចាចំណែកទិសសូនអង្សាមិញខ្ញុំនិយាយឲ្យអស់ហើយបាទអញ្ចឹងឲ្យយើងខែគេឈ្មោះល្អគឺទិសបើជើងឈៀងលិចអំណាចទិសខាងកើតចាទិសខាងជើងការងារចាចាទិសលុយនៅកណ្ដាលផ្ទះហើយអីអ្នកគ្រូឆ្នាំនេះតារាសាស្ត្រលេខ8នៅចកណ្ដាលផ្ទះគ្រប់ផ្ទះតែម្ដងចាគ្រប់ផ្ទះ8 9នៅកណ្ដាលផ្ទះឆ្នាំមុនទិសលុយនៅក្នុងទិសខាងកាត់ឈៀងខាងត្បូងចាចាឆ្នាំនេះនៅកណ្ដាលផ្ទះយើងគួរធ្វើយ៉ាងណាដើម្បីកទុនទឹះលុយហ្នឹងនៅកណ្ដាលផ្ទះហ្នឹងយើងគួរដាក់អីអ្នកគ្រូគួរកណ្ដាលផ្ទះម្បាអ្នកគ្រូនឹងដាក់អីទេដាក់កណ្ដាលបន្ទប់កណ្ដាលបន្ទប់កណ្ដាលផ្ទះហ្នឹងមានថាកណ្ដាលបន្ទប់ក៏បានកណ្ដាលផ្ទះទាំងមូលតែភាគច្រើនជាទូទៅផ្ទះបងពុកម៉ែបងប្អូនយើងមួយចំនួនកណ្ដាលផ្ទះអាចជាតសកណ្ដាល
ចាអាចអ្នកខ្លះក៏អាចទៅណាយើងតែយើងតែនៅក្នុងបន្ទប់អូខេយើងតែនៅក្នុងបន្ទប់បានន័យថាកណ្ដាប់ផ្ទះគឺកន្លែងដែលយើងនិគរពីដានចាមូលមូលហ្នឹងណាចាដូរភ្លើងទៅពួយគេណាខំទីទីទីអូយរោរៀងណាស់ក្នុងការរៀងអូយក្នុងបន្ទប់របស់យើងទាំងមូលអញ្ចឹងទេអត់យកទាំងមូលទេគឺយកចាស់មកកណ្ដាលពីដានកណ្ដាលដែលយើង highlight ភ្លើងពណ៌ថ្ងៃយោចុះឧទាហរណ៍បើក្រេកេចរបស់ខ្ញុំនៅចំកណ្ដាលបន្ទប់នឹងអញ្ចឹងឧទាហរណ៍ណាអញ្ចឹងដាក់ភ្លើងក្រហមចំពីលើនឹងចឹងក្លាប់ហ្មងក្លាប់ភ្លើងនឹងលោតណាគ្រូលោតលោតទេតែតែត្រូវការភ្លើងលោតឬក៏អត់លោតសិល្បៈហ្មងណាគ្រូអត់លោតទេមកវាចូលរកបាក់ Despacito រួមវិញហ្នឹងអាចពោស៊ីចម្ពូឈុកអីបានទេចាំបាច់អីទៅលឿងពោស្វាយក៏បានដែរអូធៀបភ្លើងនិយាយទៅធៀបភ្លើងចាចាធៀបភ្លើងមានស្វាយមានតក្រូចមានផ្កាឈូកមានធំអូណូណូតក្រូចណូទីរៃបាទចាអត់មានតែក្រូចទេអ្នកគ្រូអត់មានតែក្រូចមានតែក្រូចទេអូមានពណ៌ស្វាយចាពណ៌ស្វាយសីចម្ពូនិងក្រហមវាជាធៀបភ្លើងចាយើងអាចដាក់ពណ៌ហ្នឹងនិយាយទៅអ្នកណាឆ្លាញ់ពណ៌អីដាក់ពណ៌ហ្នឹងទៅចាតែបើតដោអក្រក់មើលគ្រូតើចាយើងចង់ថាមានវិធីសាស្ត្រថ្មីអ្វីដែលក្រៅពីហ្នឹងដែរទេតែ8ទឹះឲ្យតែត្រូវទៅបានជួនអ្នកគ្រូដាក់ទឹកធ្លាក់កដាលអីហ្នឹងអត់បានទេណាដាក់ទឹកធ្លាក់កដាលក្រេហ៎ពីអាចក្រេមកគិតអត់តក់ធ្លាក់កដាលចូលមកដល់តក់ធ្លាក់អីចឹងណាចាចឹងសម្រាប់អ្នកដែលមានគ្រូសាបងកេះខ្នេះអូនកេះខ្នេះកដាលក្រេអត់ចាំបាច់ទេគេមានតិចនឹងក្នុងការរៀបផ្សេងទៀតមិនមែនមានត្រឹមតារាសាស្ត្រប៉ុណ្្នឹងទេចាហើយនិយាយទៅមិនសមឯសិក្ខាសាលាបាត់នេះលោកដារីអូចាចាំវគ្គ3ចំញញនិយាយសិក្ខាសាលាជំនាញយើងបញ្ចប់ជាមួយនឹងទិសទីសិនអ្នកគ្រូចាចាទិសខ្ញុំនិយាយចប់ហើយតែអូចប់ហើយតែតែជក់ជក់ពេកទៅភ្លេចថាចប់ទៀតចាអ្នកគ្រូមានអីបន្ថែមទៀតទេតើតោះជាមួយនឹងទិសហ្នឹងចាក៏ប៉ុន្តែតើទិសហ្នឹងឆ្នាំនេះយើងតែញ៉ៃញ៉ៃតិចចាចាអញ្ចឹងបើសិននេះយើងច្បាស់យើងនេះនិយាយក្នុងសិក្ខាសាលាគឺយើងបរៀនលំអិតហ្មងពួកដេសាវាដូចឆ្នាំមុនទិសលុយដល់ចំកណ្ដាលផ្ទះចាអរគុណច្រើនប្រិមត្រូលទេសនិកជននៅវគ្គ2ចាយើងជម្រាបជូនលោកអ្នកអស់ហើយតតងជាមួយនឹងទិសចានៅក្នុងវគ្គ3យើងនឹងចាបរិយាយតតងជាមួយនឹងបរិយាកាសនៃកាលពីម្សិលមិញនៃកម្មវិធីសិក្ខាសាលារបស់អ្នកគ្រូណាលីដែលចូលរួមដោយ Grand Master ពិភពលោកចាជាច្រើនរូបផងដែរដូច្នេះជួបគ្នានៅក្នុងវគ្គក្រោយខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណសម្រាប់បន្តិចសិន